នៅក្នុងឆ្នាំ2024នេះប្រភេទពានរង្វាន់នៅក្នុងកម្មវិធី Cambodia Digital Award 2024រួមមានពានរង្វាន់ស្ថាប័នឯកជនល្អបំផុតប្រចាំឆ្នាំ Private Sector of the Year សម្ដែងលើផលិតផលសេវាកម្មឬស្នាដៃរបស់ក្រុមហ៊ុនស្ថាប័នដែលបានច្នៃប្រឌិតនិងប្រើប្រាស់បច្ចេកវិទ្យា Digital ដើម្បីជំរុញប្រសិទ្ធភាពអាជីវកម្មសហគ្រាសរបស់ខ្លួនឲ្យកាន់តែល្អប្រសើរដោយផ្គត់ផ្គង់នូវផលិតផលនិងសេវាកម្មថ្មីៗដើម្បីប្រកួតប្រជែងនៅក្នុងទីផ្សាររួមមានផលិតផល Digital សេវាកម្មឬកម្មវិធីដែលពាក់ព័ន្ធនឹងវិស័យឯកជនដូចជាកម្មវិធីឧស្សាហកម្មការដឹកជញ្ជូនអេឡិចត្រូនិកនិងការគ្រប់គ្រងខ្សែសង្វាក់ផ្គត់ផ្គង់កម្មវិធីឧស្សាហកម្មហិរញ្ញវត្ថុការទំនាក់ទំនងសុខភាពអេឡិចត្រូនិកបដិសណ្ឋារកិច្ចទេសចរពានរង្វាន់បរិយាបន្ន Digital ល្អបំផុតប្រចាំឆ្នាំ Best Digital Inclusion of the Year សម្ដែងលើផលិតផលសេវាកម្មឬកម្មវិធី Digital ដែលផ្ដល់សិទ្ធិអំណាចដល់ប្រជាពលរដ្ឋអ្នកប្រើប្រាស់ក្នុងការចូលរួមក្នុងសង្គមសេដ្ឋកិច្ច Digital តាមរយៈការបំពាក់ឲ្យពួកគេនូវជំនាញឱកាសលើកទឹកចិត្តដើម្បីទាញយកថាមពលនៃបច្ចេកវិទ្យា Digital ដើម្បីដំណើរការលើអ៊ីនធឺណិតប្រកបដោយសុវត្ថិភាពពានរង្វាន់មេតិការ Digital ល្អបំផុតប្រចាំឆ្នាំ Best Digital Content of the Year សម្ដែងលើផលិតផលសេវាកម្មឬស្នាដៃរបស់ក្រុមហ៊ុនឯកជនឬអង្គការក្រៅរដ្ឋាភិបាលដែលបានច្នៃប្រឌិតនិងប្រើប្រាស់ ICT ដើម្បីបង្កើតជាមេតិការ Digital ផ្សេងៗដូចជា Video Game មេរៀនឯកសារសំឡេងជាដើមដែលអាចចូលរួមចំណែកលើកកម្ពស់ការផ្ដល់នូវចំណេះដឹងការកំសាន្តនិងដោះស្រាយបញ្ហាផ្សេងៗរបស់ប្រជាពលរដ្ឋសាធារណជននិងសង្គមពានរង្វាន់រដ្ឋមន្ត្រីសម្រាប់ធុរកិច្ចថ្មី Digital ល្អបំផុតប្រចាំឆ្នាំ Minister Stand Up of the Year សម្ដែងលើផលិតផលសេវាកម្មឬស្នាដៃរបស់ធុរកិច្ចថ្មី Digital ដែលមានអាយុមិនលើសពី3ឆ្នាំដោយរាប់ចាប់ពីថ្ងៃចុះបញ្ជីពាណិជ្ជកម្មជាផ្លូវការ Digital Startup ត្រូវតែជាក្រុមហ៊ុនដែលបានបង្កើតសមិទ្ធផលថ្មីជាមួយនឹងគំនិតនវានុវត្តន៍ថ្មីដោយប្រើបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានការចាប់ផ្ដើមអាជីវកម្មបែប Digital នៅដំណាក់ការដំបូងនៃការចាប់ផ្ដើមឧទាហរណ៍ជាមួយផលិតផលពាណិជ្ជកម្មឬផលិតផលដែលអាចសម្រេចបានអបបរមា MVP ដែលទទួលយក Digital នីយកម្មនិងវឌ្ឍនភាពបច្ចេកវិទ្យាដើម្បីបង្កើនផលិតភាពកែលម្អគំរូអាជីវកម្មនិងលើកកម្ពស់កម្រិតជីវភាពទូទៅក្នុងចំណោមប្រជាពលរដ្ឋអ្នកប្រើប្រាស់ដើម្បីផ្ដល់ផលប៉ះពាល់វិជ្ជមានដល់សង្គមពានរង្វាន់ការស្រាវជ្រាវនិងនវានុវត្តន៍ Digital ល្អបំផុតប្រចាំឆ្នាំ Best Digital Research and Innovation of the Year សម្ដែងលើផលិតផលសេវាកម្មឬស្នាដៃរបស់ក្រុមហ៊ុនស្ថាប័នដែលមានស្នាដៃក្នុងការស្រាវជ្រាវនិងអភិវឌ្ឍក្នុងវិស័យ ICT ដូចជាការរកឃើញរូបមន្តថ្មីវិធីសាស្ត្រថ្មីវិធានថ្មីការបង្កើតថ្មីជាដើម សូមជម្រាបសួរទូរទស្សនិកជនលោកអ្នកនាងកំពុងទស្សនានៅក្នុងកម្មវិធី D4All Digital សម្រាប់ទាំងអស់គ្នាទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងពានរង្វាន់ Digital កម្ពុជាឆ្នាំ2024នេះខ្ញុំបានជម្រាបជូនកាលពីពេលកន្លងទៅពាក់ព័ន្ធទៅនឹងដំណើរការនៃការចោះឈ្មោះចូលរួមនៅក្នុងការប្រកួតក៏ដូចជាព័ត៌មានសំខាន់ៗមួយចំនួនពាក់ព័ន្ធទៅនឹងពានរង្វាន់ Digital កម្ពុជាឆ្នាំ2024នេះដែលឡែកនៅថ្ងៃនេះវិញក៏ជជែកពាក់ព័ន្ធទៅនឹងពានរង្វាន់ Digital កម្ពុជាឆ្នាំ2024ដែលហៅថា CDA 2024នេះដែរប៉ុន្តែយើងនឹងផ្ដោតសំខាន់បន្ថែមទៀតអំពីដំណើរការនៃការទទួលយកនៅបេក្ខជននាពេលកន្លងទៅហើយនឹងព័ត៌មានសំខាន់ៗជុំវិញដំណើរការនៃការប្រកួតប្រជែងពានរង្វាន់នេះផងដែរនៅក្នុងកម្មវិធីយើងនឹងជួបជាមួយនឹងលោកច័ន្ទភក្តីចាដែលជាអនុប្រធាននាយកដ្ឋាននៃក្រសួងប្រៃសណីនិងទូរគមនាគមន៍ទូរទស្សនិកជនជួបជាមួយនឹងលោកដូចតទៅនៅពេលនេះ
ចាជម្រាបសួរលោកភក្តីអរគុណសម្រាប់ការអញ្ជើញចូលរួមមកដល់ស្ទូឌីយោរបស់ BTV ចាយើងនឹងជជែកពាក់ព័ន្ធទៅនឹងពានរង្វាន់ Digital កម្ពុជាចាឆ្នាំ2024ប៉ុន្តែមុនចូលទៅដល់ព្រឹត្តិការណ៍នេះឲ្យកាន់តែស៊ីជម្រៅចង់ដឹងអំពីពានរង្វាន់ Digital កម្ពុជានេះសិនព្រោះថាយើងមិនមែនទៅតែធ្វើឆ្នាំនេះទេយើងធ្វើប្រហែលឆ្នាំមកហើយចង់ដឹងអំពីពានរង្វាន់នេះបន្តិចសិនចាបាទសូមអរគុណសុជីងចាកម្មវិធីពានរង្វាន់កម្ពុជាឆ្នាំ2024នេះគឺជាកម្មវិធីប្រកួតប្រជែងថ្នាក់ជាតិមួយដែលធំជាងគេក្នុងប្រជាណាចក្រកម្ពុជាចា៎ហើយកម្មវិធីមួយនេះធ្វើឡើងក្នុងគោលបំណងដើម្បីជំរុញបរិវត្តកម្ម Digital ប្រកបដោយប្រញ្ញាបាននិងការប្រើប្រាស់នវានុវត្តន៍ Digital នៅកម្ពុជាតាមរយៈការផ្តល់រង្វាន់នៅសហគ្រិនក៏ដូចជាធុរកិច្ចដែលក្នុងនោះគឺការទទួលស្គាល់ដែលយើងហៅថា recognition ការផ្ដល់ការទទួលស្គាល់ថ្នាក់ជាតិទៅដល់សមិទ្ធផលស្នាដៃច្នៃប្រឌិតនិងជោគជ័យនានាទៅលើនវានុវត្តន៍ Digital នៅក្នុងប្រជាណាចក្រកម្ពុជាការលើកទឹកចិត្តគេហៅថា motivation ការលើកទឹកចិត្តទៅដល់ស្ថាប័នរដ្ឋសហគ្រាសនិងធុរកិច្ចថ្មីអង្គការនិងស្ថាប័នពាក់ព័ន្ធនានាក្នុងការប្រើប្រាស់បច្ចេកវិទ្យានិងនវានុវត្តន៍ Digital ចា៎បន្តមកទៀតគឺការលើកកម្ពស់គេហៅថា promotion ការលើកកំពស់ការយល់ដឹងដល់វិស័យ Digital សម្រាប់សត្វបសាធារណជននិងជួយកាត់បន្ថយកម្រិត Digital ដែលយើងហៅថា Digital Divide ពីប្រជាជនដែលរស់នៅក្នុងទីជនបទក៏ដូចជានឹងទីក្រុងជាការរួមចំណែកក្នុងការអភិវឌ្ឍវិស័យ Digital នៅក្នុងប្រជាជាតិកម្ពុជានិងជាចុងក្រោយគឺជាការផ្តល់ឱកាសមានន័យថាអាចផ្តល់ឱកាសដល់សាធារណជនក៏ដូចជាធុរកិច្ចថ្មីទាំងអស់ឲ្យគាត់បានបញ្ចេញនៅសមិទ្ធផលជោគជ័យនានាអំពីនវានុវត្តន៍ Digital ជាមួយនឹងឱកាសវិនិយោគនឹងអាចមានឱកាសខ្លះជាតំណាងរបស់កម្ពុជាចូលរួមទៅប្រកួតថ្នាក់តំបន់ដែលយើងហៅថា ASEAN Digital Award នេះផងដែរបាទចា៎ឃើញមានឱកាសច្រើនមាននៅក្នុងការបញ្ចេញនៅសមត្ថភាពរបស់គាត់ច្រើនមែនទែនសម្រាប់កម្មវិធីពានរង្វាន់ Digital កម្ពុជានេះចា៎រយៈពេលតាមដឹងគឺ10ឆ្នាំមកហើយក្នុងការរៀបចំកម្មវិធីនេះខ្ញុំចង់នឹងថាតើការអនុវត្តរយៈពេល10ឆ្នាំមកហើយនេះតើមានការវិវត្តយ៉ាងដូចម្ដេចដែរចំពោះដំណើររបស់ពានរង្វាន់ Digital កម្ពុជា2024ឬក៏កន្លងទៅនេះចា៎បាទសម្រាប់កម្មវិធីនេះរយៈពេល10ឆ្នាំកន្លងមកនោះគឺយើងទទួលបានលទ្ធផលដែលមានសរុប192ក្រុមក្នុងនោះគាត់បានទទួលជ័យជំនះ33ពានរង្វាន់ក៏ដូចជាសរុបជាទឹកប្រាក់ទាំងនោះគឺ85,000ដុល្លារក៏ដូចជាទទួលបានមេដាយមាសថ្នាក់តំបន់មានថា ASEAN Gold Medal ប្រកួតក្នុងប្រទេសយើងហើយទៅប្រកួតនៅក្រៅប្រទេសជាប់អញ្ចឹងរយៈពេល10ឆ្នាំហ្នឹងពីកម្ពុជាយើងទទួលបានពានរង្វាន់មេដាយមាសចំនួន6ពី ASEAN ក៏ដូចជាមេដាយមាសថ្នាក់សកលមួយទៀតដែលសុជិងបានដឹងហើយការប្រទេសកម្ពុជាយើងកាលហ្នឹងយើងនៅក្នុងវិបត្តិ COVID ចា៎នៅពេលហ្នឹង App Stop COVID គាត់ក៏កើតឡើងពីខាងក្រសួងប្រៃសណីចា៎ហើយទៅជាស្នាដៃមួយដែលបង្ហាញថាពីទេពកោសលក៏ដូចជាការវិវត្តនៃបច្ចេកវិទ្យាអញ្ចឹង Stop COVID គាត់បានឈ្នះពានរង្វាន់សកលនេះផងដែរបាទចា៎បន្តមកទៀតគឺយើងបានទទួលការវិនិយោគសរុបទៅផាជា200,000 ដុល្លារអំពី15ក្រុមហ៊ុនក៏ដូចជា7ដៃគូយើងហៅថា partner នឹងដែលបានរយៈពេល10ឆ្នាំកន្លងមកនេះបាទចា៎អញ្ចឹងនេះគឺជាការវិវត្តមើលទៅគឺវិវត្តមានការរីកចម្រើនល្អប្រសើរមែនទែនចំពោះកម្មវិធីពានរង្វាន់ Digital កម្ពុជានេះចារហូតមកដល់ពេលនេះគឺគ្រប់10ឆ្នាំហើយអញ្ចឹងចា៎សម្រាប់ឆ្នាំ2024នេះវិញពាក់ព័ន្ធទៅនឹង CDA នេះតើ
បន្ទាប់ពីយើងបានបិទបញ្ចប់ការចោះឈ្មោះកាលពីថ្ងៃទី7ខែវិច្ឆិកាចា៎អញ្ចឹងចង់ដឹងទិន្នន័យបន្តិចថាឆ្នាំនេះមានអ្នកចូលរួមច្រើនទេច្រើនជាងឆ្នាំមុនឬក៏យ៉ាងម៉េចហើយមានចំនួនប្រហែលជាប្រមាណដែរដែលបានចូលរួមក្នុងកម្មវិធីនេះចា៎ក្នុងឆ្នាំ2024នេះពីក្រមការងារក្រសួងបានធ្វើការងារច្រើនតាក់ទងជាមួយនឹងការផ្សព្វផ្សាយតាមរយៈមីឌាក៏ដូចជាជជែកជាមួយនឹងស្ថាប័ននានាដែលគាត់ធ្វើការទៅលើប្រព័ន្ធអេកូឡូស៊ីរបស់ធុរកិច្ចថ្មី Digital នេះគឺយើងទទួលបាន application សរុបទៅចំនួន64 application ដែលបាន apply ចូលកម្មវិធីរបស់យើងទាំង5ប្រភេទពានរង្វាន់នេះបាទហើយពួកយើងបានបិទបញ្ចប់ទទួលបានលទ្ធផលល្អប្រសើរគ្រាន់បាទបាទឆ្នាំនេះបន្ទាប់មកទៀតពួកយើងបានធ្វើ short league ក៏ដូចជា semi final ហ្នឹងគឺនៅសាលជំរុះនៅសាល24បេក្ខភាពមេថា24 applicant ដែលគាត់នឹងឈានទៅដល់វគ្គផ្ដាច់ព្រាត់ដែលយើងនឹងធ្វើនៅពេលឆាប់ឆាប់នេះដែរបាទអញ្ចឹងចំនួន64ក្រុមហ៊ុននេះច្រើនជាងឆ្នាំមុនដែរឆ្នាំមុនៗដែរទេឬក៏យ៉ាងម៉េចដែរហើយលទ្ធផលនេះគឺបង្ហាញពីភាពល្អផ្សាយរីចម្រើនបន្ថែមទៀតនៃការវិវត្តរបស់ CDA ដែរទេលោកចា៎បាទអរគុណសិជិងសម្រាប់សំណួរនេះក្នុងឆ្នាំ2024នេះបើប្រៀបធៀបទៅឆ្នាំទៅយើងមានការល្អប្រសើរជាងមុនបន្តិចក្នុងនេះគឺមានន័យថាដោយសារបច្ចេកវិទ្យាក៏ដូចជាបរិយាកាសធុរកិច្ច Digital នៅកម្ពុជាយើងវាល្អប្រសើរហើយនឹងភាពភាពប្រកួតប្រជែងច្រើនដែរចឹងទេអាចបញ្ជាក់ថាចំនួននេះក៏ឆ្លោះបញ្ចាំងឲ្យឃើញអំពីការវិវត្តល្អប្រសើរនៅក្នុងប្រជាជាតិកម្ពុជាយើងផងដែរបាទចា៎និយាយអំពីដំណើរការនៃការវិនិច្ឆ័យទៅលើបេក្ខភាពនីមួយៗដែលចូលរួមវិញតើដំណើរការយ៉ាងដូចម្ដេចហើយលោកអាចចែកអ៊ីមលេខបានខ្លះទេដើម្បីឲ្យបងប្អូនជាបរតយើងក្រៅពីគាត់បានមើលឆ្នាំនេះហើយឆ្នាំក្រោយបើគាត់ចង់ចូលរួមទៀតគាត់អាចនឹងដឹងអំពីដំណើរការនេះខ្លះដែរចា៎បាទតាក់ទងជាមួយនឹងគណៈកម្មការឬក៏យើងហៅថា Judge គឺយើងមានជាពីរដំណាក់កាលក្នុងនោះគឺដំណាក់កាលទី1គឺ Semi Final ហ្នឹងពួកយើងបានអញ្ជើញ Judge ដែលមកពីគ្រប់ស្ថាប័នមានទាំងតំណាង Start upដំណាងធុរកិច្ចថ្មី Digital នឹងដំណាងក្រុមហ៊ុនឯកជនក៏ដូចជាស្ថាប័នរដ្ឋអង្គការហើយនឹង Association មានន័យថាពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទៅលើវិស័យ Digital នឹងហើយពួកគាត់ទៀតសោតសុទ្ធសឹងតែជាអ្នកជំនាញជាន់ខ្ពស់ហើយនឹងមានបទពិសោធន៍លើសពី5ឆ្នាំនៅក្នុងប្រព័ន្ធ Ecology Digital នេះផងដែរបាទសុជីងចា៎បាទអញ្ចឹងឃើញថាដំណើរការយើងគឺមានការល្អដល់ហើយយើងវិនិច្ឆ័យបានច្បាស់លាស់ល្អចា៎សូមបញ្ជាក់ផងដែរថាគណៈកម្មការយើងនេះអញ្ជើញមកប្រគពគ្រប់ភាគីពាក់ព័ន្ធនេះគឺមានន័យថាមិនមែនចេះតែដាក់ពួកគាត់នឹងឲ្យជាប់លេខឬក៏អត់ហេតុផលអីទេគឺឆ្លងកាត់ការវិនិច្ឆ័យនិងការវែងញែកច្បាស់លាស់ពីខាងក្រុមចៅក្រមយើងផងដែរអញ្ចឹងមានថាពួកគាត់ចម្រុះអញ្ចឹងការយល់ឃើញទៅលើប្រភេទ5ពានរង្វាន់របស់ពួកគាត់ហ្នឹងគឺច្បាស់លាស់ពីលើសារពួកគាត់ហ្នឹងមាន background ពីផ្នែក digital ហ្នឹងផ្សេងគ្នាបាទអញ្ចឹងពីខាងឧស្សាហកម្មពីខាង content ពីខាងអីហ្នឹងអញ្ចឹងទេខ្ញុំជឿថាការវិនិច្ឆ័យនេះគឺតម្លាភាពបាទចា៎ក្រៅអំពីគាត់អាចបានថាប្រកួតប្រជែងហើយធម្មតាគាត់នៅក្នុងស្រុកយើងគឺគាត់មានគេស្គាល់ហើយគាត់ក៏អាចមានឱកាសឈានទៅក្រៅប្រទេសក្នុងការប្រកួតក្នុងតំបន់អីជាដើមដែលគាត់យើងក៏ធ្លាប់មានឧទាហរណ៍អ្នកប្រកួតឈ្នះអីផ្សេងដែរហើយចាប់បើនិយាយពីពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យាឧស្សាហកម្មវិញអញ្ចឹងគាត់អាចមាននៅឥទ្ធិពលអីដែលទទួលបានពីកម្មវិធីនេះដែលគាត់ទៅប្រកួតទេបងចា៎បាទបន្ទាប់ពីប្រសិនបើគាត់បានជាប់នៅក្នុងកម្មវិធីប្រកួតប្រជែងពានរង្វាន់
digital កម្ពុជានេះហើយនោះគាត់នឹងបានឱកាសទី1ហ្នឹងគឺឱកាសទៅជួបគេហៅថា business match ទាំងក្នុងស្រុកទាំងក្រៅស្រុកចា៎ពីខាងក្រសួងប្រៃសណីនឹងរៀបចំក៏ដូចជាជួយគាត់ឲ្យទៅដល់ចំណុចមួយដែលគាត់អាចគាត់ថាគាត់នឹងជួបមានឱកាសនឹងជួប investor បង្ហាញអំពីសេវាកម្មផលិតផលរបស់ពួកគាត់ចូលពេលក្តីសម្រាប់ថ្ងៃប្រគល់ពានរង្វាន់វិញចាស់ពីព្រោះថារយៈពេលពី1ឆ្នាំទៅ1ឆ្នាំគឺយើងតែងតែមានការប្រារព្ធនៅពិធីប្រគល់ពានរង្វាន់ហើយជាថ្ងៃដ៏ពិសេសសម្រាប់បេក្ខជនដែលគាត់បានឈ្នះនៅក្នុងការប្រកួតប្រជែងអញ្ចឹងតើនៅឆ្នាំនេះយើងមានរៀបចំអ្វីខ្លះហើយតាមព័ត៌មានគឺអាយដាមរដ្ឋមន្ត្រីជីវណ្ឌិតរដ្ឋមន្ត្រីនៃក្រសួងប្រៃសណីយទូរគមនាគមន៍ក៏អញ្ជើញចូលរួមដែរចាអញ្ចឹងគឺច្បាស់ណាស់ជាថ្ងៃមួយដែលបេក្ខជនក៏ទន្ទឹងរង់ចាំដែរនៅពេលដែលគាត់ដឹងលទ្ធផលឬក៏មិនទាន់ដឹងតែទៅដល់ជារង់ចាំប្រកាសនៅថ្ងៃនេះទៀតតើយើងមាននៅកម្មវិធីអីខ្លះដែររៀបចំចាបាទកម្មវិធីប្រគល់ពានរង្វាន់ Digital កម្ពុជាឆ្នាំ2024នេះយើងនឹងធ្វើនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024ក្រោមវត្តមានដល់ខ្ពង់ខ្ពស់អាដាមជាបណ្ឌិតរដ្ឋមន្ត្រីក្រសួងប្រសិទ្ធទូរគមនាគមន៍បាទនៅក្នុងកម្មវិធីនោះយើងនឹងរៀបចំមានជាការតាំងពិព័រណ៍អំពីចូលរួមដែលមានការចូលរួមពីក្រុមហ៊ុនធុរកិច្ចថ្មី Digital ដែលគាត់នឹងមានឱកាសបានបង្ហាញសេវាកម្មក៏ដូចជាដំណោះស្រាយរបស់ពួកគាត់ទៅកាន់អ្នកចូលរួមក្នុងនោះផងដែរកម្មវិធីយើងនឹងក្រុងអញ្ជើញអ្នកចូលរួមចំនួន200នាក់ដែលក្នុងនោះសុទ្ធសឹងតែជាអ្នកពាក់ព័ន្ធនៅក្នុងប្រព័ន្ធអេកូឡូស៊ី Digital យើងនោះបាទអញ្ចឹងទេជាឱកាសមួយដែរសម្រាប់ខាងក្រុមហ៊ុនក៏ដូចជា investor គាត់អាចអ្នកចាប់អារម្មណ៍ផ្នែកបច្ចេកវិទ្យាអាចចូលរួមបាទអាចចូលរួមមើលដើម្បីសិក្សាថាតើឱកាសនៃការវិនិយោគក៏ដូចជាការបង្ហាញអំពីសេវាកម្មនិងដំណោះស្រាយរបស់ប្រព័ន្ធអេកូឡូស៊ីនៅក្នុងប្រទេសកម្ពុជាយើងវិវត្តដល់ណាដែរបាទចាកន្លែងតាំងពិព័រខ្ញុំសូមកាត់តិចតាំងពិព័រនោះគឺសម្រាប់តែអ្នកដែលបានសតលីសហើយឬក៏អ្នកដាក់ពាក្យទាំងអស់អាចមកតាំងពិព័រនៅថ្ងៃហ្នឹងចាបាទសម្រាប់ការតាំងពិព័រហ្នឹងគឺយើងនឹងជ្រើសរើសនៅapplicant ដែលពួកគាត់មានសក្តានុពលសម្រាប់ចូលមកកម្មវិធីសម្រាប់អមកម្មវិធីប្រគល់ពានរង្វាន់នេះយើងផងដែរបាទចាមិនទាំងអស់ទេចាបាទមិនទាំងអស់ទេចាខ្ញុំយកតែអ្នកដែលមានគាត់មានសក្តានុពលសម្រាប់កម្មវិធីរបស់យើងបាទនៅថ្ងៃនេះផងដែរនឹងមានអ្នកចូលរួមប្រហែល200នាក់សុទ្ធសឹងតែជាអ្នកវិនិយោគក្នុងស្រុកព្រមទាំងជាង50ក្រុមហ៊ុនដែលគាត់នឹងមកចូលរួមផងដែរបាទចាចឹងឃើញថាមានអ្នកចូលរួមឆ្នាំនេះក៏ច្រើនហើយមើលទៅដូចជាអធិកអធមឆ្នាំនេះបាទដោយសារយើងគិតថាឆ្នាំនេះគឺជាគម្រប់ខួប10ឆ្នាំចាអញ្ចឹងទេក្នុងន័យហ្នឹងពីខាងក្រុមការងារក៏គាត់គិតថាគួរតែធ្វើឲ្យវារៀងផ្លែកជាងមុនបន្តិចក៏ដូចជាឱកាសក្នុងការជួបជុំគ្នារវាងអ្នកវិនិយោគក្នុងស្រុកចាមានន័យថា200នាក់ហ្នឹងគាត់អាចខ្ញុំជឿថានឹងមានឱកាសសម្រាប់ startup មួយចំនួនដែលគាត់បានមកចូលរួមកម្មវិធីនឹងមានជា connection ក៏ដូចជាវឌ្ឍនភាពរបស់ពួកគាត់ទៅមុខទៀតអញ្ចឹងបានន័យថាកម្មវិធីនេះមិនត្រឹមតែការប្រគល់ពានរង្វាន់ទៅដល់អ្នកដែលទទួលបានជ័យលាភីទេប៉ុន្តែក៏ជាឱកាសមួយនៃការជួបជុំគ្នាអ្នកដែលស្ថិតនៅក្នុងវិស័យបច្ចេកវិទ្យាចាដើម្បីអាចជជែកគ្នាក៏អាចមើលអំពីការវិវត្តបន្ថែមទៀតហើយនឹងឱកាសក្នុងការវិនិយោគនិងការរីកចម្រើនសម្រាប់ពិសេសគឺបេក្ខជនដែលបានចូលរួមក្នុងកម្មវិធីប្រកួតប្រជែងឆ្នាំ2024នេះដែរចាចាអរគុណច្រើនលោកភក្តីសម្រាប់ការអញ្ជើញចូលរួមហើយផ្ដល់ព័ត៌មានលម្អិតពាក់ព័ន្ធទៅនឹង
ពានរង្វាន់ Digital កម្ពុជា2024ឃើញថានឹងធំជាងមុនហើយនឹងផ្លែជាងមុនផងដែរចា៎ទស្សនិកជនជាទីមេត្រីលោកអ្នកកំពុងទស្សនានៅក្នុងកម្មវិធី D4All Digital សម្រាប់ទាំងអស់គ្នារាល់ព័ត៌មានពាក់ព័ន្ធទៅនឹងវិស័យបច្ចេកវិទ្យា Digital សូមលោកអនាងទស្សនានៅក្នុងកម្មវិធីមួយនេះដើម្បីទទួលជ្រាបបន្ថែមទៀតពិសេសគឺនៅក្នុងប្រទេសកម្ពុជាអំពីការវិវត្តបច្ចេកវិទ្យាថ្មីៗជាច្រើនផងដែរចា៎នេះខ្ញុំសុជិនរួមជាមួយនឹងលោកច័ន្ទពក្តីពីកម្មវិធីសូមអរគុណសូមជម្រាបលាthank you.